hơi ơn hay hơi vậy dạ nè mơ ấy chứ nè sạch mấy hả sạch xa rồi dạ sạch ở đây bạn dạ xa đó ngày dạ ô không dạ ốc con trai nên bạn tiếng nhào phơ bớt lập thơm phơ dạ ở đây bạn trai bên năng tê ở đây ban lùi tràn trai chân tê ai cầm đại ban khơi đã ban bên này hỏi con đạp răng cò hộp ban trái ở đây trái cái nè má ban tư rồi ban từ chẳng biết là nhom chan mà đòi tư nó ăn tư muộn cho bông thật nào ngày nứng đợt này nhóm ban từ rồi tới ok mà đa bên đây lấy mò mơ đi mới mò mơ ấy kia đi hơi ơn hay vậy nè mơ ấy chứ nè sạch mấy hả xa rồi sạch ở đây bạn dạ xa đó ngày ô không dạ ốc con trai nên bạn tiếng nhào phơ bớt lập thơm phơ dạ ây rồi ơn bà anh đi tê trái đây bánh sna tha trong ban ngày môn đó nghe dạ lấy bông sọc khôn quạt nơi khang xã rồi làm rất quạt ốp thom mà oi nhom pram rồi đâm bay tê nhà tê và năng bài chết đó bài bài mình ấy flip ban này năng sợ tập này cái nhóm á dạ bà lên trong ban đây nữa ban ở tê ấy ban ở tết lên trong ban ấy bà oi ban côn cũng oi hot bà cũng oi hot và hay là nấy chiêng nhom oi quạt vơ nè oi quạt vơ miền đập bầu điện thế bà quạt vơ miền đập bầu là nấy là pe đại phliêng màu xa chạy chân tới dương ai tờ lẹ màu bàn hay côn ai cùi nơi nâng kia nhà nâng bàn hai mình trâm tay bên đây miền đập bầu bị xe mới tiết này ba cụ lan về bầu bị xe miền con điện không dạ mình ấy flip ban ban toàn tục ban ở côn chi bà ở đài miền đấy tầm ban ở đài miền đây tươm tại ban đi đi nơi pe đài nhom mau sầm phi ngày môn nứng kết tha luôn anh ban là tè ọt kết tham hai ọt ban tè nhom hai ọt ban đi đầm nực màn tại ban ban thu cái lang côn phong bà còn ta dương ta phô bạ ta ngôn ta ấy ọt miền ngôn đấy hú lời nó cứ tinh con ngay mùi tiết bà tinh con tiết sầm ráp chón chi đào mang tiết cái đấy tinh thu ấy bà hai tiếng này cứ chia ca đuôi đào pi bông protocol bà bông protocol này quạt luônใน khang xãរដ្ឋអាមេរិកហ្នឹងគឺគាត់បានរៀបចំឲ្យខ្ញុំ$500ទៅទិញរទេះថ្មីរទេះហ្នឹងគឺកំងធម្មតាគេមានតែប៉ុណ្ណេះទេប៉ុន្តែគឺយើងកំងមានដបូលមានអីចឹងទៅនៅពេលដែលមេឃភ្លៀងមេឃអីចឹងទៅគឺយើងអាចជ្រកបានបាទហើយនេះកង់ខ្ញុំទិញកង់ទិញអីមកឲ្យហើយមានអង្គបាទមានភេសជ្ជៈមានមីរបស់របរប្រើប្រាស់ហើយនឹងថាវិការនៅសល់80,000ជាងរបស់បងសុខនណារួមជាមួយនឹងបងប្អូនបើយើងដែលគាត់បានឧបត្ថម្ភតាមរយៈខ្ញុំហ្នឹងអញ្ចឹងនេះគឺខ្ញុំឧបត្ថម្ភជូនបងណាដើម្បីទុកប្រើប្រាស់បាយចិត្តអត់ក្មួយបាយចិត្តខ្លាំងហ៎តែបាននេះតែបានកាន់ច្រើនចេះតែបានទៅបាន10000ឬជួនកាលបាន5000បាន2000ឲ្យកូនហូបបាទខ្ញុំអត់ដែរបានច្រើនប៉ុណ្្នឹងទេអត់ដែរបានលុយច្រើនចាយចឹងទេហើយកុំដែរបានឃើញតែបានប៉ុណ្្នេះហើយកូនប្រើប្រាំងកោហូបបានចែកជួបខ្លួនដែររំភើបហ្មងណាបងណាអីជូនពោបងដែលជូនខ្ញុំជួយខ្ញុំនឹងឲ្យគាត់ទីមានបានឲ្យជុវែងបាទណាសុខសប្បាយគេស្រឡាញ់គ្រប់គ្នាបាទដែលជួយខ្ញុំបាទអរគុណបងប្អូនបាទថ្ងៃនេះគឺខ្ញុំបាននាំយកថវិការបស់បងសុខនបាទដែលគាត់រស់នៅខាងសហរដ្ឋអាមេរិកបាទគាត់ឧបត្ថម្ភតាមរយៈខ្ញុំ$500បាទដើម្បីមកកំងអតេះឲ្យគាត់ហើយនឹងទិញកង់បាទហើយនឹងថវិកាដែលនៅសល់$200ជាងហ្នឹងគឺបកគលជូនខាងបងស្រីហើយបងប្អូនបើយើងដែលគាត់បានឧបត្ថម្ភមកខ្ញុំនឹងខ្ញុំបានទិញអង្គបាទទិញរបស់របរប្រើប្រាស់ហើយរួមជាមួយនឹងថវិកាផ្សេងទៀតដែលនៅសល់ហ្នឹងគឺបកគលជូនគាត់ផងដែរបាទឥឡូវនេះគឺគាត់សប្បាយចិត្តខ្លាំងណាស់បងប្អូនបាទបានទាំងរទេះបាទបានទាំងកង់ឥឡូវក្មេងៗហ្នឹងគឺគាត់សប្បាយចិត្តហើយនេះបាទ
រុំភើបអត់ លំភើបខ្លាំង រុំភើបខ្លាំងហ្ម ចា ង ចា ដែលនឹកស្មានថានឹងបានកងបានអតេះអត់ អត់នឹកឃើញ អ បាន ត់ទេ ទេ ចុះមិញពេលខ្ញុំចុះពីលើឡានមកមិញភ័យអត់ ភ័យ ភ័យ ចា ហេតុអីបានភ័យ ខ្លាចថាគាត់មកខ្លាចអត់បានប្រាប់ថាបានចេះអត់តេះបានអី អូហើយចូលដល់ពេលស្រាប់តែយើងដើរទៅឃើញអតេះ ចា អូ ឃើញ ហ្មង អូនមានអីប្រៀបបានទេ បាទហើយមិនត្រឹមតែបានអតេះហើយបានកងទៀតឥឡូវនេះ បានកងទៀតឲ្យបានប្រាក់បានកទៅឲ្យកូនហូប បាទអើយបងប្អូនហើយបាទនេះក្មេងៗញ៉ិតដែរហ៎ថាម៉េច បានកង់នេះជីទៅវត្តពីសុំ អូអញ្ចឹងហ៎បានកងគ្រាន់ជិះទៅវត្តណោះ ចា អូខេអត់អីទេកងនឹងយើងជិះចុះជិះទៅណាជិះទៅលាងចាននេះគេ ចា អូទៅស៊ីឈ្នួលលាងចាននេះគេទៀត វត្ត តែភ្ជុំកាន់វ៉ែនទៅលាងចាន អូ លាងចានទៅមករួចទៅលោកអណិតទៅឲ្យបានពូន50000ទៅ បាទ បានគេអ្នកកាន់វ៉ែនគេឲ្យពី3000អីទៅសំបានឲ្យកូនហូប បាទបងប្អូនថ្ងៃនេះគឺខ្ញុំបាននាំយកអំណោយរបស់បងសុខនបាទដែលគាត់រស់នៅខាងសហរដ្ឋអាមេរិកហើយនឹងបងប្អូនរបស់យើងគាត់បានឧបត្ថម្ភតាមរយៈខ្ញុំហ្នឹងគឺបានយកមកបកគោលជូនគាត់ហើយបាទហើយរំភើបបាទរំភើបដោយសារតែបានដូចថាបានតាមបំណងដែលគាត់ចង់បាននោះណា ចា បាទគាត់សនំពោធ្វើម៉េចឲ្យបានតតេះព្រោះរាល់ថ្ងៃហ្នឹងដើរស្ពីករងផងស្ពីកូនផងដល់ពេលអញ្ចឹងគាត់ពិបាកដល់ពេលឥឡូវបានតតេះអញ្ចឹងទៅគឺសុបាយចិត្តហើយបាទមើលក្មេងៗ